បាទសួស្តីអ្នកទាំងអស់គ្នាវីដេអូនេះខ្ញុំចង់បញ្ចែករំលែកអំពីវិធី record អេក្រង់របស់ computer Mac ដែលខ្ញុំទើបរកឃើញបាទឥឡូវយើងដោត microphone ខាងក្រៅសិនព្រោះថាបើសិនជាយើងឲ្យវា record screen ជាមួយនឹង microphone computer តែម្ដងគឺវាសំឡេងមិនសូវពីរោះទេបាទបាទឥឡូវ microphone យើងលឺហើយអញ្ចឹងយើងអាចទៅបើកកម្មវិធីដែលអាច record អេក្រង់របស់ computer បានបាទបាទអញ្ចឹងយើងបើក application មកហើយយើងស្វែងរកកម្មវិធីដែលមានស្រាប់នៅក្នុង Apple តែម្ដងដែលមានឈ្មោះថា QuickTime Player បាទវាជាកម្មវិធីចាក់វីដេអូរបស់ Apple បន្ទាប់ពីបើកហើយយើងចូលទៅក្នុង File ហើយយកពាក្យថា New Screen Recording ហើយវានឹងចេញរបារនេះមកមួយហើយយើងចូលទៅក្នុង Option ដើម្បីជ្រើសរើសយក External Microphone បាទឥឡូវនេះគឺយើងអាច record screen ជាមួយនឹងសំឡេងដែលចូលពី microphone ខាងក្រៅនេះបានបាទឥឡូវចាំខ្ញុំចុច record screen ហើយមើលវាចុចត្រង់នេះហើយយើងនឹងឃើញប៊ូតុង stop នៅលើនោះមួយសម្រាប់ពេលយើងឈប់ record screen បាទឥឡូវខ្ញុំអូសម៉ៅនៅលើ icon នេះឲ្យមើលដើម្បីឲ្យវា record ទុកហើយទៅបើក folder មួយបាទបន្តមកយើងបិទវិញបាទអញ្ចឹងយើងអាចចុច stop បានហើយវានឹង load វីដេអូមកនៅលើ desktop នឹងតែម្ដងបាទវីដេអូដែលយើង record screen មិញហ្នឹងឥឡូវខ្ញុំខាយមើលបាទបាទហើយនេះគឺជា file ដែលនៅលើ desktop ហ្នឹងបាទយើងអាចយកទៅកាត់តបន្តទៀតបានអូជ្រាបឱកាសនេះខ្ញុំក៏ចង់បង្រៀននៅ technique មួយទៀតដែលខ្ញុំទើបតែរៀនចេះដែរវាប្រហែលជាមិនចាំបាច់សម្រាប់អ្នកទាំងអស់គ្នាទេប៉ុន្តែខ្ញុំគិតថាវាលួយដែរគឺវិធីបដូររូប icon ទៅលើ drive របស់យើងឬក៏ folder ណាមួយបាទបាទគឺវាងាយស្រួលខ្លាំងមែនទែនដូចជារូប drive របស់ខ្ញុំនេះអញ្ចឹងបាទគឺខ្ញុំដាក់រូបខ្លួនឯងផ្ទាល់តែម្ដងឥឡូវនេះខ្ញុំនឹងបដូរ icon របស់ folder នេះឲ្យអ្នកទាំងអស់គ្នាមើលបាទយើងចុច right click នៅលើវាមកហើយយកពាក្យថា get info បន្ទាប់មកយើងអាចទៅរករូបភាពណាដែលយើងចង់យកមកបដូរ icon របស់វានឹងយើងយករូបអីមកដាក់ក៏បានដែរប៉ុន្តែយល់ល្អយើងគួរតែ design icon ខ្លួនឯងមកហើយ save វាជា png file ដែលគ្មាន background នៅខាងក្រោយដើម្បីឲ្យមើលទៅវាស្អាតបាទឥឡូវខ្ញុំជ្រើសរើសយកតាកាន់តដោះគោមកកៅនេះព្រោះគាត់អត់មាន background បាទហើយទាញវាយកមកដាក់នៅត្រង់នេះទៅវានឹង load បដូរដល់ខ្លួនឯងហើយបាទឥឡូវខ្ញុំបិទវាទៅបាទឥឡូវយើងនឹងឃើញ logo folder នៅខាងក្រៅនេះវាបដូរទៅជារូបតាលើកទៅដោះគោនឹងហើយបាទបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណសម្រាប់ការទស្សនានៅវីដេអូនេះហើយជូនពរឲ្យអ្នកទាំងអស់គ្នាជួបតែសំណាងល្អគ្រប់ពេលវេលា Bye bye